រសួងសុខាភិបាលនៅថ្ងៃទី16ខែមេសាឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាមិនមានអ្នកឆ្លងកូវីដ -19 នោះទេខណៈអ្នកជាសះស្បើយក៏គ្មានដែរសូមជម្រាបថាក៏ត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី16ខែមេសាឆ្នាំ2023កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 138,726 នាក់អ្នកជាសះស្បើយសរុបចំនួន135,669នាក់ស្លាប់សរុបចំនួន3,056នាក់